បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទសួស្តីបាទហ្នឹងហើយចាញ់ក្បាលវីដេអូមកឃើញស្រូវឡើងក្រហមពេញស្រែបងប្អូនអើយក្រហមច្រាលដូចមាសចឹងស្រូវខ្ញុំទុំហើយហ្នឹងហើយហើយនិយាយរួមទៅនាំពុកម៉ែបងប្អូនមកទស្សនាស្រូវខ្ញុំបន្តិចហ្នឹងណាតែនេះខ្ញុំធ្វើលេងទេបងប្អូនទនេពេកចឹងណាឆ្លៀតថតវីដេអូដើម្បីមកបង្ហោះចឹងហើយតាំងពីស្រូវបាយគុំរហូតដល់ស្រូវចេញចេញអស់ជំរុំរហូតដល់ទុំជាផុសលេងទៅបងប្អូនណាហើយក៏មិនជាអ្នកបង្កើតមេតិកាណារលុយជាមួយ Facebook YouTube ដែរបងប្អូននេះជាធ្វើលេងពីតនេមកអស់សុកពេកហ្នឹងហើយហើយដោយបងប្អូនឃើញនៅខាងដើមអញ្ចឹងគឺទុំហើយហើយនេះខ្ញុំដាក់នៅខាងដើមវីដេអូគឺត្រូវទុំហើយតែនេះខ្ញុំចង់និយាយថាច្រូតថតពេលដែលទុកវីដេអូពេលដែលស្រូវបាយគុំរហូតដល់ស្រូវចេញអស់ជំរុំហ្នឹងបងប្អូនឥឡូវនេះចាប់ដើមក្រហមអោនហើយឃើញអញ្ចឹងណាហ្នឹងហើយក្រហមមេមេហើយបាទតែពិតទៅជីវិតអ្នកស្រែវាសាមញ្ញសាមញ្ញទេប៉ុន្តែដឹងថាมันអែមណាដឹងថាអែមហើយហ្នឹងហើយហើយថតពេលខ្ញុំថតខ្ញុំមិនមែនថតតែកន្លែងស្រូវក្រាស់កន្លែងស្រូវផ្លែផ្លែទេខ្ញុំថតដូចឃើញក្នុងវីដេអូអញ្ចឹងគឺវាមានអាកន្លែងខ្លះទៅស្ដើងក្រាស់ខ្ញុំដាក់មកទាំងអស់មកខ្ញុំអត់លាក់បាំងទេថតយកតែកន្លែងល្អល្អកន្លែងក្រាស់ក្រាស់កន្លែងផ្លែផ្លែទេហើយបើកន្លែងទុំនេះនេះខ្ញុំថតយកតែកន្លែងទុំទុំស្រស់ស្រស់អញ្ចឹងណាដល់ប៉ុណ្ណេះដឹងតលុយបងប្អូនអើយជីវិតអ្នកស្រែដឹងថាលុយហើយដល់ទុំក្រហមពេញស្រែចឹងណាហើយនិយាយរួមទៅខ្ញុំចេះតែនិយាយលេងទេបងប្អូនចេះនិយាយលេងទៅពេលតនេចេះធ្វើឆ្លៀតធ្វើវីដេអូលេងគេដែរទៅនឹងបងប្អូនមិនជាអ្នកអាជីពអីទេបាទហើយអត់ទៅចេះនិយាយច្រើនទៀតបាទហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនខ្ញុំនឹងឲ្យចោតចាំខ្ញុំថតវីដេអូឲ្យបងប្អូនទស្សនាទៀតបាទមានតែប៉ុណ្្នឹងទេបងប្អូនសូមអរគុណណាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទប៉ុន្តែកុំភ្លេចរងចាំទស្សនាវីដេអូរបស់ខ្ញុំក្រោយៗទៀតបាទអរគុណបាទជម្រាបលាសុខសប្បាយដល់គ្នាបាទ។